ទីនេះគឺជាខេត្តព្រៃវែងស្រុកកំពង់ត្របែកឃុំអនសោងនិងភូមិរង្វះ100លោកហួរស្រេងអ្នកសម្របសម្រួលកម្មវិធីអភិវឌ្ឍអង្គការសេដប្រចាំខេត្តព្រៃវែងបាននាំយើងមកផ្ទះកសិករម្នាក់នៅក្នុងភូមិរង្វះ100លោកវ៉ាសុផាតបានទទួលការបណ្ដុះបណ្ដាលពីរបៀបចិញ្ចឹមមាន់តាមគោលការណ៍ធម្មជាតិពីអង្គការសេដដែលជាមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍជនបទកម្ពុជាអង្គការសេដបានអនុវត្តគម្រោងរបស់ខ្លួននៅក្នុងខេត្តព្រៃវែងចាប់តាំងពីឆ្នាំ1999ម្លេះរហូតមកដល់ពេលនេះមានឃុំ30ក្នុងស្រុកចំនួន6បានចូលរួមអនុវត្តកម្មវិធីចិញ្ចឹមមាន់តាមគោលការណ៍ធម្មជាតិកម្មវិធីអភិវឌ្ឍរបស់សេដបានលើកយកនៅសកម្មភាពមួយក្នុងចំណោមសកម្មភាពខាន់ផ្សេងទៀតដូចជាការចិញ្ចឹមមាន់តាមគោលការណ៍ធម្មជាតិហេតុអ្វីបានជាយើងដាក់កម្មវិធីការចិញ្ចឹមមាន់តាមគោលការណ៍ធម្មជាតិនេះនៅក្នុងខេត្តព្រៃវែងដោយមូលហេតុមួយចំនួនសំខាន់ដូចខាងក្រោមប្រជាជននៅក្នុងខេត្តព្រៃវែងភាគច្រើនការចិញ្ចឹមមាន់គឺពឹង